ជាតិនិងអន្តរជាតិពេរសៀលពីបណ្ដាញប៉ុស្តិ៍ព័ត៌មាន BTV សម្រាប់ព័ត៌មានជាតិពុស្ដាជាតិរបស់នេះក្រុមហ៊ុនមកពីប្រទេសថៃគឺបានបោះទុនទឹកប្រាក់ចំនួន2លានដុល្លារសហរដ្ឋអាមេរិកដើម្បីនាំចូលនូវម៉ាស៊ីនស្វ័យប្រវត្តិជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាហើយនេះក៏ជាការលក់នៅសិទ្ធហ្វ្រេនឆាយជាលើកដំបូងផ្នែកគ្រឿងម៉ាស៊ីននៅក្នុងប្រទេសកម្ពុជាផងដែរលោកអែលរ៉ូសេតក្រុមប្រឹក្សាភិបាលក្រុមហ៊ុន KK Vending បានថ្លែងនៅក្នុងពិធីសម្ពោធនៅថ្ងៃទី4ខែសីហានៅក្នុងសង្កាត់បឹងកេងកងរាជធានីភ្នំពេញថាក្រុមហ៊ុន KK Vending ដែលជាការវិនិយោគរួមគ្នារវាងវិនិយោគិនខ្មែរនិងតំណាងក្រុមហ៊ុនមកពីប្រទេសថៃបានបោះទុនវិនិយោគចំនួន2លានដុល្លារសហរដ្ឋអាមេរិកដើម្បីលួចសិទ្ធហ្វ្រេនឆាយនាំចូលម៉ាស៊ីនស្វ័យប្រវត្តិដែលជាប្រភេទម៉ាស៊ីនអាចទូទាត់ប្រាក់ដោយស្វ័យប្រវត្តិលោកបានបន្តថាថ្ងៃនេះគឺជាការបង្ហាញវត្តមានក្រុមហ៊ុនថ្មីស្រឡាំងនៅកម្ពុជាដែលពំពាប់មានពីមុនមកហើយជាការវិនិយោគចាប់ដៃគូជាមួយនឹងរោងចក្រមកពីប្រទេសថៃផ្ដល់សិទ្ធប្រេងមុខទៅដល់ក្រុមហ៊ុន Vending Machine នៅកម្ពុជាតែម្ដងលោកបានថ្លែងទៀតថាដោយសារតែសេដ្ឋកិច្ចនៃប្រទេសកម្ពុជាមានភាពល្អប្រសើរទើបជំរុញឲ្យក្រុមហ៊ុនសម្រេចបោះទុនវិនិយោគដើម្បីផ្គត់ផ្គង់និងបើកទីផ្សារលក់សិទ្ធហ្វ្រេនឆាយបំរើទៅដល់ភាពងាយស្រួលទៅដល់អតិថិជននៅក្នុងប្រទេសកម្ពុជាផងដែរក្រុមហ៊ុនបាឆាគឺជារោងចក្រមួយធំជាងគេបងអស់នៅក្នុងប្រទេសថៃដែលគាត់មានបទពិសោធន៍ជាង20ឆ្នាំនៅក្នុងការផលិតនិងចែកចាយនៅប្រភេទម៉ាស៊ីន vending machine vending machine ហ្នឹងខ្ញុំចង់បើកបំចោះហើយសូមជម្រាបជូនបងប្អូនដែលបានជៀបតិចថា vending machine គឺជាម៉ាស៊ីនយើងធម្មតាទេដូចជាម៉ាស៊ីនបោកក្អាយយើងអញ្ចឹងហើយយើងនឹងបំពាក់នៅប្រអប់ប្រអប់មួយដែរទទួលលុយដែលយើងអាចសូកប្រដាប់ប្រាក់ចូលទៅក្នុងនឹងទៅហើយម៉ាស៊ីនហ្នឹងវានឹងចាប់ផ្ដើមដំណើរការសម្រាប់លោកខេស៊ីសផាច់ឆាកូតំណាងដៃគូវិនិយោគមកពីប្រទេសថៃបានបញ្ជាក់ថាប្រទេសកម្ពុជាមានសក្តានុពលច្រើនហើយសង្ឃឹមថាការវិនិយោគលួសិតឬក៏ហ្វ្រេនឆាយនៅពេលនេះនឹងផ្ដល់នូវផលចំណេញសម្រាប់ប្រជាជននៅកម្ពុជាផងដែរ We expect the Cambodia is their potential country in Southeast Asia right now and we are the pioneer in vending business for 20 years in Thailand and so we are sure thatthe franchise in here will be successful ក្រុមហ៊ុន KK Vending Machine បានទទួលសិទ្ធិប្រេងមុខលក់សិទ្ធហ្វ្រេនឆាយជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាហើយក្រុមហ៊ុនក៏មានគម្រោងបើកសាខាថ្មីឲ្យបាន400កន្លែងទៀតនៅក្នុងឆ្នាំ2017នេះតំណាងក្រុមហ៊ុនមានសោតិធិនិយមថាការវិនិយោគនឹងក្លាយទៅជាសមិទ្ធផលថ្មីនិងគួរជាទីចាប់អារម្មណ៍របស់អតិថិជនកម្ពុជាដែលមានតម្រូវការម៉ាស៊ីនបោកគក់សម្លៀកបំពាក់ម៉ាស៊ីនសម្ងួនម៉ាស៊ីនចម្រោះទឹកនិងម៉ាស៊ីនលាងឡាននិងម៉ូតូរបស់ក្រុមហ៊ុនចាប់ពីពេលនេះ